ដើមឈើបានបង្រៀនយើងថាការលូតលាស់ទាមទារការអត់ធ្មត់និងភាពស្ងៀមស្ងាត់រដូវផ្ការីកបានបង្រៀនយើងឲ្យដឹងថាភាពស្រស់ស្អាតមិនអាចស្ថិតស្ថេរបានយូររហូតនោះទេសមុទ្របានបង្រៀនយើងឲ្យដឹងថាយើងអាចធ្វើបានទាំងស្លូតនិងកាចទាំងទន់ភ្លន់និងរឹងមាំពពកកើតទៅជាទឹកភ្លៀងបានបង្រៀនយើងថានៅពេលអ្វីមួយដែលធ្ងន់ពេកយើងអាចទម្លាក់ចោលហើយរំសាយអារម្មណ៍តានតឹងបានផ្កាយបានបង្រៀនយើងឲ្យដឹងថាភាពងងឹតគឺចាំបាច់ណាស់ដើម្បីមើលឃើញពន្លឺព្រះអាទិត្យបានបង្រៀនយើងថាទោះអ្នកលិចបាត់យូរប៉ុណ្ណាក៏អ្នកអាចរះឡើងវិញម្ដងទៀតបានដែរធម្មជាតិបានបង្រៀនមនុស្សច្រើនណាស់តែមនុស្សទេដែលមិនព្រមរៀននិងទទួលស្គាល់ចង់ចាស់ចិត្តចាស់គំនិតបានលឿនចូលគុំនិយាយសម្ដីប្របាច់ប្រប៉ោចអត់ប្រយោជន៍ព្រោះនិយាយច្រើនខុសច្រើនហើយអ្នកនិយាយច្រើនមានឱកាសបានរៀនសូត្រតិចតួចណាស់រីឯអ្នកដែលមានឱកាសបានសង្កេតរៀនសូត្របានច្រើនគឺអ្នកស្ដាប់ច្រើនអ្នកស្ងៀមច្រើនតែអ្នកនិយាយតិចយើងនិយាយតែអ្វីដែលយើងចេះតែប៉ុណ្ណោះតែបើយើងសង្កេតយើងគិតពិចារណាយើងនិយាយស្ដីតិចយើងនឹងរៀនសូត្របានច្រើនជាងនេះឆ្ងាយ។